ទស្សនិកជនជាទីគោរពនឹងជាទីមេត្រីក្នុងថ្លែងការថ្លែងសារពិសេសកាលពីម្សិលមិញនេះសម្ដេចអធិបតីហ៊ុនម៉ាណែតក៏បានបញ្ជាក់អំពីកិច្ចការងារដែលរាជរដ្ឋាភិបាលបានធ្វើជូនដល់ប្រជាពលរដ្ឋជុំវិញទៅនឹងការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធមកដល់ពេលនេះសម្ដេចបានប្រមាណជាជាង2លានក្បាលដីហើយបានផ្ដល់កម្មសិទ្ធិប្រមាណជា59ម៉ឺនបានយុទ្ធនាការនេះនឹងបន្តរហូតដល់រុចរាល់ទាំងស្រុងហើយរាជរដ្ឋាភិបាលកម្ពុជាត្រូវការថវិកាប្រមាណជាង100លានដុល្លារបន្ថែមទៀតសេចក្តីថ្លែងការណ៍ពិសេសស្ដីពីសមិទ្ធផល1ឆ្នាំរបស់រាជរដ្ឋាភិបាលនៃតការទី7នៃរដ្ឋសភាការប្រយុទ្ធមិញនេះសម្ដេចថបដីហ៊ុនម៉ាណែតបានបញ្ជាក់ថាដើម្បីលុបបំបាត់នូវភាពចម្រូងចម្រាសនិងទំនាស់ដីធ្លីនៅកម្ពុជានោះរាជរដ្ឋាភិបាលបានខិតខំយ៉ាងណាជំរុញពន្លឿនការងារវាស់វែងដីធ្លីជូនដល់ប្រជាពលរដ្ឋដែលបានឆាប់រហ័សក្នុងដំណាក់កាលនេះបាននឹងកំពុងប្រើប្រាស់កម្លាំងចម្រុះជាង5000នាក់ចំពោះការចុះបញ្ជីដីធ្លីរាជរដ្ឋាភិបាលនៃអាណត្តិកន្លងមកបានវាស់វែងនិងចុះបញ្ជីដីចំនួនជាង7,700,000ក្បាលដីនិងចេញបានចំនួនប្រមាណ7,000,000បានដែលក្នុងរយៈពេល12ខែនេះរាជរដ្ឋាភិបាលបានវាស់វែងនិងចុះបញ្ជីដីបន្ថែមបានចំនួនជាង2,000,000ក្បាលដីនិងចេញបានចំនួន759,000បានហើយរំពឹងថានឹងបញ្ចប់ការវាស់វែងប្រមាណ2,500,000ក្បាលដីដែលនៅសេសសល់នៅត្រឹមដំណាច់ឆ្នាំ2025ដែលជាការបញ្ចប់ទាំងស្រុងនៃការវាស់វែងក្បាលដីនៅទូទាំងប្រទេសដែលប្រើប្រាស់កម្លាំងសរុបចំនួនជាង5000នាក់និងក្រុមចំណាយថវិកាចំនួន100លានដុល្លារក្រោយពីការចុះបញ្ជីដីធ្លីនិងការបញ្ចេញបានកម្មសិទ្ធិរាជរដ្ឋាភិបាលសង្ឃឹមយ៉ាងមុតមាំថាទំនាស់ដីធ្លីនឹងត្រូវបានកាត់បន្ថយនិងឈានទៅដល់ការលុបបំបាត់នៅពេលខាងមុខសម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានថ្លែងឲ្យដឹងទៀតថាក្នុងរយៈពេល12ខែមកនេះរាជរដ្ឋាភិបាលបាននឹងកំពុងបន្តចាត់វិធានការទប់ស្កាត់ការទន្ទ្រានយកដីរដ្ឋដីព្រៃតំបន់ការពារធនធានធម្មជាតិនិងបឹងទន្លេសាបជាដើមទន្ទឹមនឹងនេះរាជរដ្ឋាភិបាលក៏បានជំរុញការចុះវាស់វែងកំណត់ព្រំនិងចុះបញ្ជីឲ្យបានចប់សព្វគ្រប់នៅពេលខាងមុខដើម្បីឈានទៅដល់ការបញ្ចប់ទំនាស់រវាងដីរដ្ឋនិងឯកជនផងដែរយ៉ាងណាក៏ដោយតាមរយៈសេចក្តីថ្លែងការណ៍នេះសម្ដេចអធិបតីបានអំពាវនាវយ៉ាងទទូចជាថ្មីម្ដងទៀតដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់ក៏ដូចជាប្រជាពលរដ្ឋគប្បីត្រូវចូលទប់ស្កាត់ការទន្ទ្រានដីរដ្ឋនិងដីតាមបឹងទន្លេសាបគណៈត្រង់នៃនេះត្រូវបានសម្ដេចអធិបតីចាត់ទុកថាការជ្រោមថារក្សានិងទប់ស្កាត់ការទន្ទ្រានយកដីតាមបឹងទន្លេសាបក៏ដូចជាដីព្រៃលិចទឹកគឺជាការរក្សានៅធនធានជលផលសន្តិសុខស្បៀងសម្រាប់ពលរដ្ឋក៏ដូចជាសន្តិសុខទឹកសម្រាប់ប្រើប្រាស់និងស្រោចស្រពព្រមទាំងរក្សាបាននៅតុល្យភាពប្រព័ន្ធអេកូឡូស៊ីនៅតាមបឹងទន្លេសាបផងដែរ។